ធ្វើ11ធម្មតាម្ដងឥឡូវនេះគឺធាក់ថ្លៃខ្លាំងមែនតែនថ្លៃរបស់គេគឺចន្លោះចាប់ពី$179ដល់$289មិនថា memory 64 ទីឬមួយក៏128ទីទេគឺតម្លៃនៅក្នុងនេះទាំងអស់តែម្ដងហើយយើងមានអវ៉ាន់គ្រប់ពណ៌នៅក្នុងស្តុកស្រេចពណ៌មានណាអាចរើបានយើងមានពណ៌ផ្សេងទៀតតែគាត់ថាអឺអ្នកលក់កាន់បានតែ4ពណ៌ទេមកតាគ្នាជាមួយនឹងអវ៉ាន់ដែលចេញពីគ្នាយើងទៅ11ធម្មតាមិនថាតម្លៃមួយណាយើងមានការតានាអ្នកគ្នាត្រឹមត្រូវរយៈពេល1ខែ15ថ្ងៃដំបូងលក់ដល់ថ្មី15ថ្ងៃបន្ទាប់ពីចូល iPhone 11ធម្មតាគឺសម្រាប់ iPhone ដែលមានសូលចិត្តប្រើដំបូងមកអស់គេនៅស្រី iPhone ដែលអ្នកបានអ្នកគ្នាបានដឹងបានប្រើគឺគាត់ដឹងហើយតែ iPhone 11ធម្មតាគឺស្អាតខ្លាំងមែនតើទៅលើកាមេរ៉ារបស់គេចាំបានឆ្លងកលាយឆ្លងចិត្តឆ្លងឆាយគេយើងបានទាំងអស់តែម្ដងហើយទៅលើអេក្រង់របស់គេក៏ល្អស្មូតផងដែរមិនថាលេងហ្គេមលេង TikTok ទេកាមេរ៉ាមុខកាមេរ៉ាក្រោយចេញមកគឺនៅតែល្អតែសម្រាប់នេះចាំបានសម្រាប់ iPhone 11ធម្មតាគឺតែតមកគ្នាយើងតាមរយៈ Page គ្នាយើងឬក៏លេខ Telegram គ្នាយើងទីតាំងគ្នាយើងក៏ស្វែងកាមេរ៉ា2មេក្រានៅលំភ្លឺកាមេរ៉ាជាក្រុមបាយបាយ